ជំហានទាំង5ដើម្បីសម្រេចគោលដៅធំក្នុងជីវិតមនុស្សគ្រប់រូបសិតតែមានក្តីស្រមៃប៉ុន្តែហេតុអ្វីបានជាមានមនុស្សតិចតួចណាស់ដែលសម្រេចវាបានភាពខុសគ្នារវាងអ្នកដែលគ្រាន់តែយល់សប្តិនិងអ្នកដែលសម្រេចវាបានមិនមែនស្ថិតនៅលើសំណាងនោះទេប៉ុន្តែវាស្ថិតនៅលើផែនទីនៃសកម្មភាពបើសិនបើអ្នកមានគោលដៅធំមួយក្នុងជីវិតហើយអ្នកមានអារម្មណ៍ថាវានៅឆ្ងាយហួសពីដៃអ្នកចូលឈប់មួយខណៈហើយស្ដាប់នៅជំហានទាំង5នេះជំហានទី1កំណត់គោលដៅឲ្យច្បាស់លាស់ដោយរូបភាពកម្រិតច្បាស់បំផុតកុំគ្រាន់តែនិយាយថាខ្ញុំចង់មានឬខ្ញុំចង់ជោគជ័យព្រោះវាស្រពេចស្រពិលពេកចូលប្រាប់ខ្លួនឯងឲ្យច្បាស់ថាតើជោគជ័យសម្រាប់អ្នកគឺជាអ្វីតើអ្នកចង់បានវានៅពេលណាហើយហេតុអ្វីបានជាវាមានសារៈសំខាន់សម្រាប់អ្នកកាលណាគោលដៅកាន់តែច្បាស់កម្លាំងរុញច្រានក៏កាន់តែខ្លាំងជំហានទី2បំបែកភ្នំខ្ពស់ឲ្យទៅជាដុំតូចនៅពេលអ្នកសម្លឹងមើលកំពូលភ្នំដែលខ្ពស់ពេកអ្នកនឹងមានអារម្មណ៍ថាហត់នឿយតាំងពីមិនទាន់ចាប់ផ្ដើមចូលដកដង្ហើមឲ្យវែងហើយបំបែកគោលដៅធំនោះឲ្យទៅជាសកម្មភាពតូចដែលអ្នកអាចធ្វើបានជារៀងរាល់ថ្ងៃកុំផ្ដោតលើចម្ងាយផ្លូវដែលនៅសល់ប៉ុន្តែត្រូវផ្ដោតលើជំហាននីមួយៗដែលអ្នកកំពុងដើរជំហានទី3កសាងវិន័យមិនមែនរងចាំតែកម្លាំងចិត្តប្រៀបដូចជាភ្លើងឆេះចម្បាំងវាមកយ៉ាងលឿនហើយក៏រលត់ទៅវិញយ៉ាងលឿនដែរប៉ុន្តែវិន័យគឺជាអ្វីដែលធ្វើឲ្យអ្នកក្រោកពីគេងនៅម៉ោង5ព្រឹកទោះបីជាអ្នកកំពុងងុយគេងក៏ដោយវិន័យគឺជាការធ្វើអ្វីដែលអ្នកត្រូវធ្វើវិន័យគឺជាការធ្វើអ្វីដែលអ្នកត្រូវធ្វើទោះបីជាអ្នកមិនចង់ធ្វើវាក៏ដោយចងចាំថាអ្នកជោគជ័យមិនមែនធ្វើការតែនៅពេលពួកគេមានអារម្មណ៍ល្អនោះទេពួកគេធ្វើការព្រោះពួកគេមានការតាំងចិត្តជំហានទី4បដូរការភ័យខ្លាចចំពោះការបរាជ័យមកជាការរៀនសូត្រគ្មានផ្លូវណារកភាពអស្ចារ្យណាដែលរលូននោះទេអ្នកនឹងដួលអ្នកនឹងខុសហើយអ្នកនឹងមានអារម្មណ៍ថាចង់បោះបង់ប៉ុន្តែនៅពេលដែលអ្នកដួលចូលគុំសម្លឹងមើលដីដោយក្តីអស់សង្ឃឹមទុយទៅវិញត្រូវសម្លឹងមើលមេរៀនដែលនៅពីក្រោមជើងរបស់អ្នករាល់ការបរាជ័យគឺជាការបង់ថ្លៃសាលាសម្រាប់ភាពជោគជ័យនាពេលអនាគតជំហានទី5ជ្រើសរើសមនុស្សជុំវិញខ្លួនដោយការប្រុងប្រយ័ត្នថាមពលរបស់អ្នកមានតម្លៃណាស់កុំខ្ជះខ្ជាយវាជាមួយមនុស្សដែលចាំតែបំបាក់ទឹកចិត្តឬមនុស្សដែលមិនមានចក្ខុវិស័យដូចអ្នកចូលនៅក្បែរមនុស្សដែលជំរុញអ្នកឲ្យរីកចម្រើនមនុស្សដែលសួរអ្នកអំពីគោលដៅហើយមនុស្សដែលរត់ទៅមុខជាមួយអ្នកបរិយាកាសដែលល្អនឹងជួយពាក់កណ្ដាលនៃជ័យជំនះរបស់អ្នករួចទៅជាស្រេចជីវិតរបស់អ្នកគឺជាលទ្ធផលនៃជំរើសដែលអ្នកធ្វើនៅថ្ងៃនេះកុំរងចាំដល់ថ្ងៃដែលអ្វីគ្រប់យ៉ាងល្អឥតខ្ចោះទើបចាប់ដើមព្រោះថ្ងៃនោះនឹងមិនមកដល់ឡើយចូលចាប់ផ្ដើមជាមួយអ្វីដែលអ្នកមាននៅកន្លែងដែលអ្នកស្ថិតនៅហើយធ្វើឲ្យអស់ពីសមត្ថភាពជឿជាក់លើខ្លួនឯងព្រោះប្រសិនបើអ្នកមិនជឿជាក់លើខ្លួនឯងទេក៏គ្មាននរណាម្នាក់នឹងមកជឿជាក់លើអ្នកដែរក្តីស្រមៃធំត្រូវការលះបង់ធំហើយជ័យជំនះដែលបានមកពីការតស៊ូគឺជាជ័យជំនះដែលផ្អែមល្ហែមបំផុតចូលចាប់ផ្ដើមពីឥឡូវនេះ